សូមជូនរឿងក្មេងប្រុសវង្វេងក្នុងព្រៃមានក្រុមគ្រួសារតូចមួយធ្វើដំណើរកម្សាន្តក្នុងព្រៃដើម្បីលំហែអារម្មណ៍ដោយសារការអស់កម្លាំងពីការធ្វើដំណើរឪពុកម្ដាយក៏បានដេកលក់យ៉ាងស្កប់ស្កល់ប៉ុន្តែក្មេងតូចសូនមិនទាន់ងងុយនៅឡើយទេដោយសារភាពចង់ដឹងចង់ឃើញសូនបានដើរចូលទៅក្នុងព្រៃតែម្នាក់ឯងភាពស្ងប់ស្ងាត់ត្រូវបានបំផ្លាញដោយសំឡេងស្រែកហៅរបើម្ដាយភាពភ័យខ្លាចបានចូលមកដល់ដើម្បីស្វែងរកកូនឲ្យបានលឿនពួកគេបានសម្រេចចិត្តបំបែកផ្លូវគ្នាដើម្បីស្វែងរកសូននៅក្នុងព្រៃដ៏ធំនេះទឹកចិត្តរបើម្ដាយបានជំរុញឲ្យចម្ប៉ាដើរទៅមុខប៉ុន្តែព្រៃនេះពោពេញដោយគ្រោះថ្នាក់ខ្លាឃ្មុំដ៏ធំមួយបានបង្ហាញខ្លួននៅចំពោះមុខនាងត្រូវតែមានភាពក្លាហាននិងរកកន្លែងពួនដើម្បីរស់រានមានជីវិតសុខបានរកឃើញដានជើងកូនប៉ុន្តែគាត់ក៏បានជួបនឹងសត្វសាហាវដែរនៅពេលដែលសត្វពស់និងសត្វទោឡោមព័ទ្ធសុខបានប្រើកំភ្លើងរបស់គាត់បានការពារខ្លួនដើម្បីបើកផ្លូវទៅរកកូនប្រុសរបស់គាត់នៅកណ្ដាលព្រៃដ៏គ្រោះថ្នាក់សំឡេងកូនក្មេងបានបន្លឺឡើងនៅក្នុងរូងភ្នំតូចមួយគ្រួសារបានជួបជុំគ្នាវិញព្រៃនេះពិតជាគួរឲ្យខ្លាចប៉ុន្តែក្តីស្រឡាញ់របស់ពួកគេគឺខ្លាំងជាងអ្វីទាំងអស់ពួកគេបានចាកចេញពីផ្ទះបុរាណនោះហើយទុកឲ្យព្រៃឈើនៅស្ងប់ស្ងាត់ចុះពួកគេបានយល់ថាការលំហែកាយដ៏មានតម្លៃបំផុតគឺការដែលសមាជិកគ្រួសារមានសុវត្ថិភាពនិងនៅជុំគ្នា